Bà chịp tham xôm group chuyên nghiệp số bóng bồn ở đây có bóng tài tu sanh tam đàn videoនៅក្នុងការរៀនវេយ្យាករណ៍ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានចំណុចវេយ្យាករណ៍មួយពាក់ព័ន្ធទៅនឹងបាទ conditional ណាដែលបងប្អូនមួយចំនួនគាត់ comment នៅខ្ញុំធ្វើវីដេអូពាក់ព័ន្ធទៅនឹងបាទ conditional ហើយខ្ញុំថ្ងៃនេះខ្ញុំធ្វើវីដេអូមួយនឹងបាទថ្ងៃនេះខ្ញុំចង់លើកយកចំណុចមួយពាក់ព័ន្ធទៅនឹងការប្រើប្រាស់ real conditionស្គី real condition លក្ខខណ្ឌពិតបាទលក្ខខណ្ឌពិតអូខេដែលគេដាក់ថា possibly true នេះបាទវាពិតអាចទៅរួចណាបាទអញ្ចឹងមាន3ចំណុចតើតាំងពី real condition បាទដែលយើងត្រូវសិក្សាតែមួយតើទៅ future time បាទពេលវេលាបែបអនាគតមួយទៀតគឺ habitual គឺបែបទម្លាប់មួយទៀតគឺ comment ហ្នឹងយើងបើបែរថាលក្ខណៈបង្គាប់បញ្ជាណាឲ្យនរណាម្នាក់ធ្វើអ្វីមួយអញ្ចឹងមាន3តម្រងហ្នឹងដែលយើងសិក្សាទៅតាំងពី real condition បាទអាហ្នឹងផ្ទុយទៅនឹង unreal condition ណាប៉ុន្តែនៅក្នុងទីហ្នឹងយើងសិក្សាតែបាទ zero condition ហើយនឹងបាទ first condition ទេអញ្ចឹងចាំថ្ងៃក្រោយចាំខ្ញុំលើកយកចំណុចតើតាំងពី second តើតាំងពី third condition យកមកចែកទៅកាន់បងប្អូនទាំងអស់គ្នាអូខេឥឡូវយើងចាប់ផ្ដើមសិក្សាតែម្ដងទៅអញ្ចឹង real condition គេប្រើវាដើម្បីអីដើម្បីបង្ហាញពីសកម្មភាពមួយបាទបើសិនបើ x true y ក៏ true ដែរមានន័យអញ្ចឹង x true បាទ x true បើសិនបើ x វាពិតបាទអក្សរ y ក៏វាពិតដែរអូខេឥឡូវខ្ញុំឧទាហរណ៍ខាងក្រោមអូខេឥឡូវចូលមកចំណុចបាទ future time តែម្ដងទៅចាំខ្ញុំឧទាហរណ៍តាមក្រោយទៀត future time បាទពេលវេលាបែបអនាគតអញ្ចឹងគេប្រើ real condition បង្ហាញពីពេលវេលាមួយទៅថ្ងៃអនាគតបាទវាគេប្រើគេ if បូក subject បូក verb បូកនឹង will បូក can បូក must បូក may បាទ will can must may ឧទាហរណ៍ថា if I have money I will buy a best selling book បើសិនបើខ្ញុំមានលុយខ្ញុំនឹងទិញសៀវភៅដែលលក់ដាច់បំផុតណាបាទមួយក្បាលអញ្ចឹងខ្ញុំតាំង have អក្សរសព្ទ have ហ្នឹងណាបាទជា x បើសិនបើ x true បាទ will buy ក៏វាតាំងដោយគេអក្សរ y ក៏វា true ដែរអាហ្នឹងវាលក្ខខណ្ឌអញ្ចឹងណាលក្ខខណ្ឌពិតមួយបើសិនបើខ្ញុំមានលុយខ្ញុំប្រកាសជាទិញសៀវភៅបាទខ្ញុំនឹងទិញសៀវភៅដែលលក់ដាច់បំផុតមួយក្បាលហ្នឹងហើយប៉ុន្តែខ្ញុំអត់មានលុយយល់ទេបាទឧទាហរណ៍ទៀត I can marry you if I have បាទ$10,000 ខ្ញុំអាចរៀបការជាមួយអ្នកបានបើសិនបើខ្ញុំមានលុយ$10,000 បាទ$10,000អញ្ចឹងបើសិនបើមានលុយ$10,000ខ្ញុំអាចរៀបការជាមួយអ្នកអានេះវាបង្ហាញពី future time ណាពេលវេលាទៅថ្ងៃអនាគតហើយក៏វាពិតដែរបាទក៏វាពិតដែរមួយទៀត you must study បាទអ្នកត្រូវតែសិក្សាតាមពិតអាហ្នឹង you must study hard អ្នកត្រូវតែខិតខំប្រឹងប្រែងសិក្សា if you want to pass your examination បើសិនបើអ្នកចង់ជាប់ការប្រឡងចំណុចនេះបងប្អូនទាំងអស់គ្នាដាក់ study hard ថែម hard មួយទៀតមកបាទអញ្ចឹងអ្នកត្រូវតែបាទគេប្រើ modal must គេអ្នកត្រូវតែប្រឹងរៀនបើសិនបើអ្នកចង់បាទជាប់ការប្រឡងអញ្ចឹងបើសិនបើមិនប្រឹងរៀនទេប្រឡងអត់ជាប់ទេយល់ទេបាទអាហ្នឹងបង្ហាញពី future time មួយហើយក៏បង្ហាញពីសកម្មភាពដែលវាពិតដែរអូខេបើសិនមកមិនប្រឹងរៀនទេសួរតែជាប់អត់ជាប់ទេប្រឡងអត់ជាប់ទេប្រកាសជាធ្លាក់ឬក៏ប្រឡងទៅបាទបានតែទេសមិនល្អហើយអត់បានទេស A ទេអាហ្នឹងវាអញ្ចឹងបាទអាហ្នឹងវាអាចថាសម័យឥឡូវបើសិនបើអត់មានលុយទេទៅតឹងកូនគេក៏គេមិនឲ្យដែរអាហ្នឹងអាចចូលយើងអាចនិយាយប្រយោគអញ្ចឹងបានដែរប៉ុន្តែថាវាមានលក្ខខណ្ឌខ្លះដែលជាការលើកលែងណាបើថា100វាមាន1អញ្ចឹងទៅបាទ you អូខេទៀត they may go to a movie if you come ពួកគេបាទប្រហែលជានឹងទៅមើលរឿង go to a movie យើងបើទៅមើលកុនអូខេ
បើសិនមកអ្នកមកគាត់គេពួកគេប្រហែលជានឹងទៅមានន័យអញ្ចឹងបើសិនបើអ្នកអត់មកទេមានន័យថាពួកគេមិនទៅទេបាទអានេះតើតាំងពី future time ទម្រង់របស់វាបងប្អូនកត់ចូលទៅក្នុងសៀវភៅទៅ if បូក subject បូក verb បូកនឹង will បូកនឹង can បាទ must or may អញ្ចឹងប្រើអាណាក៏បានដែរក្នុងចំណោមនេះគេ will can must may បន្តមកទៀតមកអូខេ habitual យើងបកប្រែថាទម្លាប់បាទទម្លាប់អញ្ចឹងគេប្រើវាមិនវិញឥឡូវយើងមើលរូបមន្តមក if បូក subject បូកនឹង verb បូកនឹង comma អញ្ចឹងត្រូវដាក់ comma បើសិនបើ if close នៅពីខាងដើមនៃប្រយោគណាអញ្ចឹងបូកមួយទៀតបូកនឹង simple present ឬក៏ present simple ការបច្ចុប្បន្នកាលធម្មតាឧទាហរណ៍ថា John usually walk to school if he has enough time បាទ John ជារឿយដើរទៅសាលាបើសិនបើគាត់មានពេលវេលាគ្រប់គ្រាន់បាទនេះជាទម្លាប់គាត់ណាបាទអញ្ចឹងក៏គេប្រើនៅក្នុងកាលបាទប្រើនៅក្នុង real condition ដែរតើតើពីការ present simple យើងដឹងថាគេប្រើការ present simple ដើម្បីបង្ហាញពីពេលវេលាបាទសកម្មភាពមួយដែលកើតឡើងដដែលម្ដងហើយម្ដងទៀតឬក៏បាទជាការពិតអីណារដ្ឋី always read book read យើងដាក់ s ផងបន្ថែម s មួយមកដោយសារតែរដ្ឋីគាត់ជា third person singular រដ្ឋីតែងតែអានសៀវភៅបាទបើសិនបើគាត់មានពេលវេលាគ្រប់គ្រាន់អញ្ចឹងដោយសារតែគាត់រវល់ច្រើនអីអញ្ចឹងទៅបានគាត់មិនសូវបានអានសៀវភៅបើសិនបើគាត់មានពេលគាត់អានសៀវភៅហើយអូខេបាទអត់មានអីពិបាកយល់ទេអានេះតែតាំងពីទម្លាប់បាទទម្លាប់យើងដឹងទម្លាប់យើងងើបម៉ោងប៉ុន្មានយើងញ៉ាំបាយម៉ោងប៉ុន្មានអូខេយើងលេង SMS ម៉ោងប៉ុន្មានយើងលេង Facebook ម៉ោងប៉ុន្មានមកកាណូទៀតណា My cute girlfriend មិត្តស្រីដ៏ cute របស់ខ្ញុំកម្រចេញទៅក្រៅជាមួយអ្នកដទៃប្រសិនបើនាងមិនសប្បាយចិត្តបាទមិនសប្បាយចិត្តមានន័យថាម៉េចគាត់នៅតែក្នុងបន្ទប់ពេលអានេះវាជាទម្លាប់របស់គាត់ប្រសិនបើគាត់សប្បាយចិត្តគាត់ចេញទៅក្រៅទៅដើរលេងកម្សាន្តហើយអញ្ចឹងអាហ្នឹងតើតាំងពី habitual តើតាំងពីទម្លាប់ដែលគេប្រើនៅក្នុងការបាទ present simple អូខេអញ្ចឹង if គេប្រើនៅក្នុងការ present simple អូខេតើតាំងពី command ហ្នឹងគឺពាក្យបង្គាប់បញ្ជាបាទបង្គាប់បញ្ជាមិនមើលរូបមន្តវាមក if បូក subject បូក verb បូក comma command form ទម្រង់បែបបង្គាប់បញ្ជាទម្រង់បែបបង្គាប់បញ្ជាអត់មាន subject ទេចាំថាបាទ command form គឺมันមាន subject ទេមានតែកិរិយាសព្ទមានតែ subject វាត្រូវបានគេលុបចោលហើយប៉ុន្តែគេដឹងថា subject គឺប្រកបនៅក្នុងកិរិយាសព្ទឥឡូវឧទាហរណ៍ថា please call me if you arrive home សូម call មកខ្ញុំណាបាទបើសិនមកអ្នកមកដល់ផ្ទះអញ្ចឹងអាពាក្យថា please នេះសូមនេះបាទអញ្ចឹងគឺជាពាក្យបង្គាប់បញ្ជាមួយឲ្យនរណាម្នាក់ធ្វើអ្វីមួយហើយគេប្រកប subject you នៅក្នុងកិរិយាសព្ទមួយហ្នឹងបាទហើយគេលុបចោលអូខេ come here មកទីនេះបើសិនបើអ្នកមកដល់ទីក្រុងភ្នំពេញបាទអាហ្នឹងពាក្យបង្គាប់បញ្ជាដែរអូខេបាទអត់មាន subject ទេតែអត់បាទមានតែ come គេមានតែ please បាទ try hard to work ខិតខំប្រឹងប្រែងធ្វើការទៅបើសិនបើអ្នកចង់បានប្រាក់ខែបន្ថែមទៀតណាបាទអញ្ចឹងអានេះចូលអ្នកខិតខំប្រឹងប្រែងអូខេពាក្យចូលអា comment ហ្នឹងយើងបកប្រែថាចូលធ្វើអ្វីមួយសូមធ្វើអ្វីមួយអាហ្នឹងពាក្យបង្គាប់បញ្ជាឲ្យនរណាម្នាក់ធ្វើអ្វីមួយអូខេឥឡូវរំលឹកសារជាថ្មី real condition លក្ខខណ្ឌពិតបាទលក្ខខណ្ឌពិតមានន័យ possibly true បាទគេប្រើពាក្យ possibly មានន័យប្រហែលណាប្រហែលជា90% ឬក៏99.9% ខ្វះ 1% ទេអូខេមានន័យអញ្ចឹងអាលក្ខខណ្ឌពិតហ្នឹងមាន zero condition ហើយនឹង first condition បាទបើសិនមកខ្ញុំមានលុយ$10000ខ្ញុំនឹងទៅដឹងអ្នកធ្វើជាប្រពន្ធរបស់ខ្ញុំណាបាទប៉ុន្តែក៏យើងមិនច្បាស់ថាបែបហ្នឹងបើសិនជាមានលុយទៅណាគាត់ទៅដឹងមិនទៅដឹងប៉ុន្តែចំណងរបស់គាត់ដែលចង់បានម្នាក់នឹងធ្វើជាភរិយាហ្នឹងគឺខ្លាំងហ្មងណាបាទសុខចិត្តលក់
tia lụ đây lụ cô lụ cờ bay bà bay ban này đi mà năng mà thua chia propon rồi có đom phải đây gì bà có bàn tay dương mình ai song khâm rồi có chữ chẹm mà rồi phía rồi thạc quạt từ bà từ tăng từ ngàn con bàn tay là thạc dương còn đăng thạc quạt sờ lạnh cái bà sao mà quạt miền lối quạt từ rồi nè bà bàn tay dương ai tham miền lạc hàn ấy muối bà mà riêng bàn tay là thà nạp hiệp nó cứ cài sập bầm bún phị rồi ok bà hơi nâng ấy bọc hồn lực xa cho mày đấy kịp phở vía miền bay chấm nọt future time habit tool hơi nâng mũi tiết cứ comment cho bà bị bằng quạt mình chia đấy hơi future time dương pra model ok model cho muốn nâng if close hơi habit tool đấy dương pra ca present simple cho muốn nâng if close bà hơi comment đấy cứ dương pra tụm rong bài bằng quạt bằng chia là cái nào bằng quạt bằng chia đòi không miên protein thế phần tái miên cái giả sáp trên nệm bằng quạt bằng chia bà châu call một nhom xôm call một nhom xôm mực tỉ đi châu mực tỉ đi bà châu khất không prong prai khất bà sắc xa điên sâu như ấy nó là bị bằng quạt bằng chia ok đôi chị ở hay hơi bà năng cho chấm phu ca tu sana riêng để tăng vì vậy giờ co hai complex và sân ba tròn tầm nè tầm đông riêng bị sang lấy ai tầm nè tầm nằm tam lấyตัว sạp ខាងក្រោមនេះបានជួបbà គោរព ជំរាបលា បាយបាយ